លោកយាយជួយអូជួយគាត់ដល់នេះហ៎ជួយគេគេលេចលេចទេមកគាត់អង្គុយនេះមែនបាត់ទៅអង្គុយហ្នឹងអូអត់កាន់ទៅអើកាន់នេះជុំលើជុំគាត់អូខេពេញប៉ារ៉េការ៉េយ៉ៃកូនមកកូនអូអូចឹងលោកលោកយាយគាត់ឈឺអីគេអូនឈឺអីគេអូនហាយចៃកូនសម្រាប់តែកូនមួយមិនឆៃអូណាម៉ៃចាមែនលោកយាយគាត់តាំងកូនឆៃមកគាត់តន់ហ៎ពីខាងខាងក្រឡាខ្លួនអាយយើហុយរុយត្រួតឈឺចឹងណាបងប្អូនចាចាំថាស្ត្រីយើងពេលកូនឆៃត្រូវតមមែនតែនចឹងណាចាបងប្អូនច្រើនធំមើលទូកុំសិនតិចអាយុវ័យរុយហាបានឆ្លងអូយាយពងជូនពងឥឡូវចៅមានដំណោយខ្លះខ្លះមកជូនលោកយាយចាពងអត់អត់ដាក់ចឹងដាក់ចឹងហ្នឹងយាយអត់អីហ្នឹងចេះយាយឥឡូវចេះអត់ទេឥឡូវចូលមកនេះហុចមកនេះជូនគាត់ឲ្យដឹងសិនណាចឹងលោកយាយចៅមកថ្ងៃនេះយកមហោមហាជូនលោកយាយហើយនឹងស្បៀងនៅខាងក្រោយណាលោកយាយណាចាហើយជាមួយនឹងថាវិការខ្លះខ្លះនេះសឡអត់មានតោះយាយមកចាក់អីមួយមកយាយទេយូមួយតិចមួយចាចានោះអូទៅមកចាំដាក់មកចាអូចាដាក់លើអីអោអោអីអោអូអូលោកយាយអូអូចាប្តីកាន់ចាខ្ញុំធ្វើម៉េចលោកយាយពោតលោកយាយពោតពោតលោកយាយពោតដៃពូលោកយាយក្បាំងក្តៅក្តៅយាយដេកគប់ដប់អឺរ៉ូស៊ីមានថាគប់ក្រត់ថាម៉េចលោកយាយក៏ថាម៉េចក៏ថារ៉ូស៊ីមានដាំរត់ក្រត់ដាំចាំឃើញលោកយាយក៏ថាគាត់ឃ្លានតែទៅក៏ឃើញហូបនោះចាំបោកមកខាងខាងយាយណាតាកំឡាំងយាយវ៉ាបាយសុំទៀតមកបាយឆ្ងាញ់នេះមានសាវីបងគេមិនដាក់ឲ្យខ្ញុំទិនរាខ្ញុំទិនរាអីយូវអីយូវអីអូយអត់ទៅបាត់មកដល់ហើយអូយអាយូវអើយហើយចាំមកចាំយកសុភីមកបាទបាទគេខ្ញុំឡើយយកក្រួយក្អីចឹងនេះចៅជូនលោកយាយអបិសាបានមកពេលនេះហើយនៅខាងក្រោយទៀតលោកយាយណាចាមានស្បៀងអាហារមានទឹកមានអីចាហើយនេះគឺធ្វើការចំនួន2លានជូនលោកយាយទឹក2ដបចា
អាយអាយយូរចាចាហើយជូនពរលោកយាយសុខភាពល្អចាដល់ហ៊ួយដល់គួរមកគួរចាចាធំចាទីឡានធំមកចាធំអញ្ចឹងអាយយូរចាចាចាអញ្ចឹងជូនពរលោកយាយដូចគ្នាឲ្យសុខភាពល្អអូមានកបៅចឹងលោកយាយចេញផ្សារលោកយាយចេញផ្សារមកពីហូបបាយអត់អត់ញ៉ាំយាយញ៉ាំច្រឡំញ៉ាំអូបើមកសុំសុំអូបាយលុយវាយអូអូចាំខ្មែងខ្មែងតិចមកត្រីអូអត់ប្រងបាយលុយលុយវាយមួយទៀតនៅនៅឡានឯលុយយើងហ៎ហេខាំមែនចង់ខាំមែនខាំមែនចង់ខាំមែនចង់វាចាំមកខាំនេះរបស់ដើមគូខាំមែនសុំជើងពេកអោខាំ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 ពេកចាំងជួយលុយជួយអោអោខាំពេកក៏ហូបអត់កើតអោក៏ហូបកើតចាំជួយអូយខ្ញុំមិនដឹងថាខ្ញុំសារខ្ញុំអត់ទៅហូបអីទៅជុំយ៉ាងណាជុំលោកយាយដល់មើលចាចាចាគូសាគូបងអូនរបស់ជឿមានចាចាចាមកចែកជួយមកប្រាប់លោកយាយភាសាម៉ាត់ម៉ាត់ទៅណោះចៅជូនលុយក្មេងៗតិចសិនលោកយាយចេញភាសាតោះបាយបងមកជុំបងចុកម៉ាត់ទៅណោះចាំអង្បៃអង្បៃចាំចាំឥឡូវឲ្យភ្ជាប់និស័យហើយសូមឲ្យមួយម៉ាត់នេះសូមឲ្យជូនពរលោកយាយមានកម្លាំងហើយអូនចុកបាយឲ្យជុកបាយអូនបាយអូនបាយអូនណៃអោខ្លាំងពេកអោខ្លាំងពេកចាចាចាអោខ្លាំងពេកអោខ្លាំងអោអឺនេះលើមិនអាយុអេតាខុសសាខុសសាខុសសាខ្លាចគាត់អៀនអញ្ចឹងអញ្ចឹងជូនមកពេញពេញកូនតូនមកមកអីអត់កាច់ខោមកអីដល់ណាជូនគេលើថាមកម៉ាត់ណៃចាំមើលចាំងើក៏ចាំឃើញគេហំទូសាឡងឃើញដល់ក្នុងទូសាដល់ទៅលេខដាក់មើលអត់ទេវិញបងអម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 អីយ៉ូវែងលោកយាយអរគុណទេអរគុណបងតែគ្រូណាស់មិនទីនេះទេនេះ